ពិភពរឿងនិទានរឿងព្រះច័ន្ទកោរពព្រះច័ន្ទកោរពជាបត្រាតូចរបស់ព្រះបាទព្រហ្មទត្តតោរិះនៅនគរពេរិណសីពេលព្រះច័ន្ទកោរពចំណានវ័យកាលណាព្រះបាទព្រហ្មទត្តចង់ឲ្យព្រះរាជបុត្រឡើងសោយរាជ្យជំនួសព្រះអង្គតែដោយតម្រូវឲ្យមានអ្នកក្លាហានស្នងត្រកូលគឺព្រះបាទព្រហ្មទត្តសម្រេចព្រះទ័យឲ្យព្រះច័ន្ទកោរពចាក់ចេញពីព្រះនគរដើម្បីស្វែងរករៀនមន្តវិជ្ជាការផ្សេងផ្សេងព្រះច័ន្ទកោរពបានទៅស្នាក់រៀនវិជ្ជាសិលជាមួយនឹងលោកតាមនីអេសីម្នាក់ក្នុងព្រៃហេមពាន្តព្រះអង្គព្រឹកខំយកចិត្តទុកដាក់រៀនសូត្រគ្រប់មុខជំនាញមិនឲ្យខ្វះឃ្លៀងមួយឃ្លីណាឡើយបន្ទាប់ពីព្រះអង្គរៀនចេះសពគ្រប់ហើយទ្រង់ក៏ចង់ត្រឡប់ទៅព្រះនគរវិញទើបព្រះអង្គទូលាលោកតាថាលោកតាពេលនេះចៃចង់ត្រឡប់ទៅព្រះនគរវិញហើយលោកតាអេសីក៏មានព្រះដំណឹងយកឃើញថាព្រះច័ន្ទកោរពមករៀននៅទីនេះយូរគ្រាន់បើដែរណាហើយលោកក៏មានពុទ្ធិកាថាច័ន្ទកោរពតើវិជាដែលតាបានបង្ហាត់មករៀនចៃនោះយ៉ាងណាដែរសិនល្បងឲ្យតាមើលបន្តិចទៅមើលព្រះច័ន្ទកោរពក៏រំលឹកគុណគ្រូនៅសម្ដែងរិទ្ធមន្តវិជាផ្សេងៗដែលលោកអាចធ្វើបានដូចជាវិជាបំបាំងខ្លួនវិជាបែងភាគអរិយាមើលហើយក៏សួរលោកតាថាលោកតាវិជាដែលចៅចេះប៉ុណ្ណឹងអាចប្រកាសបានហើយឬនៅលោកតាតបថាអឺអឺតាឃើញថាចៅក្នុងពូកែគ្រាន់បើណាស់ហើយចៅអាចត្រឡប់ទៅនគរវិញបានលោកតាអេសីក៏និមន្តចូលទៅកាន់ក្នុងរួចចុះស្ដាប់សត្វកង្កមួយមកទុកជាស្រីក្រមុំយ៉ាងស្អាតស្អាតហើយក៏ដាក់ឈ្មោះឲ្យនាងថាម៉ារាទើបគាត់ដាក់នាងចូលទៅក្នុងដន្លប់មួយលោកតាយុទ្ធនូប្រខ័ណ្ឌនឹងដន្លប់នេះយកទៅចងដៃព្រះច័ន្ទកោរពលោកក៏បានឲ្យពោជ័យគ្រប់ប្រការហើយថាមិនអបព្រះច័ន្ទកោរពបើកដន្លប់នេះឡើយដល់ណាមិនទាន់ដល់ព្រះនគរណាស់ត្រឹមនេះនិយាយពីឋានបច្ចុប្បន្នវិញមានហេតុរំភើបពេញនគរនេះមិនដឹងថាមានរឿងហេតុអ្វីនោះទេស្ដេចបច្ចុប្បន្នបានហៅហោរាឲ្យមកចូលគុណគូមើលហោរាទាញកដាឆ្នោតមកពីកគុណគូមើលក៏ថ្លែងជំនឿថាទូបរិជិទិនទោះឲ្យទូព្រះបង្គំផងប្រាប់ទូរឿងនេះចំណាស់ទោះតែព្រះអង្គដោះស្រាយអត្តន្តេវេលីឲ្យទៅបានព្រោះមកតាមជើងដេកមកឆ្លើយថាមកពីបត្រីពៅរបស់ព្រះអង្គមានកម្មពីជាមួយនឹងមនុស្សលោកទើបបណ្ដាឲ្យកើតវឹកវរដូច្នេះដែលពុជុងនេះព្រះសន្តាប់ហើយព្រមព្រះមន្តូសួរតាហៅទាំងគ្រឿងក្រំថាតែយើងត្រូវធ្វើដូចម្ដេចហោរាគិតថាទូថាមជ្ឈបាយមានតែមួយគត់រឿងនេះទោះតែព្រះអង្គសំប្រសាទសសរមួយនៅឋានមនុស្សលោកសម្រាប់ឲ្យព្រះនាងគង់នៅតែកំពេចទៅសេអសរចរិតខាងក្រំប្រសាទថាបញ្ជាបត្រីស្ដេចពុជុងនេះបើបរោះណាឡើងប្រសាទនេះរួចហើយនោះគឺជាគូព្រេងរបស់ព្រះនាងហើយព្រះអង្គធ្វើដូច្នេះទើបព្រះនាងឆាប់ផុតពីកម្មពីនេះបានដាច់ពុជុងនេះបាននឹងបត់ទៅឡើងមកខាងលើហើយជប់គូហៀធំមួយតុបតែងល្អស្អាតអស្ចារ្យដូចមានព្រមទាំងមានសពូនេះនិងយក្សបរិវារនៅចាំថែរក្សាព្រះនាងហើយចារឹកអសរលើសសរតាមពាក្យហោរាប្រាប់មែនដូច្នេះបានដាក់ឈ្មោះឲ្យបត្រីថានាងមុចលិនហើយកំណត់ពេលមួយឆ្នាំទៅព្រះអង្គឡើងមកមើលបត្រីម្ដងនាងនៅក្នុងគូហេនេះជាច្រើនឆ្នាំរហូតដល់ធំពេញវ័យពុំដាច់ពេញទៅណាឡើយឆ្លាក់ពីរឿងនេះសិនចុះនិយាយពីព្រះច័ន្ទកោរពិញព្រះអង្គធ្វើដំណើរតែអង្គឯងកណ្ដាលព្រៃដ៏ស្ងាត់ស្ងាត់រហូតដល់ដើមឈើធំមួយក៏ជប់សម្រាកនៅទីនោះមិនតិចសិនព្រះអង្គមានការងើឆ្ងល់នឹងដន្លប់នោះជាពន់ពេកក៏ទ្រង់បានដន្លប់នោះមើលទំពេចនោះក៏មានទិដ្ឋភាពដ៏ស្រស់ស្អាតបានចេញពីក្នុងដន្លប់នោះមកនៅចំពោះមុខព្រះព្រះអង្គទ្រង់ភ្ញាក់ប្រទេសជាខ្លាំងតែក៏បានសួរទៅនាងថានាងជានរណាបានមកដល់ទីនេះនាងជាខ្មោចឬក៏បិសាចនាងមារាប្រាប់ទូថាខ្ញុំម្ចាស់មិនមែនជាខ្មោចបិសាចនោះទេខ្ញុំម្ចាស់នេះហើយដែលលោកតាដាក់ក្នុងដំណប់នេះឥឡូវព្រះអង្គបើកពីហើយខ្ញុំម្ចាស់ត្រូវតែចេញមកបម្រើព្រះអង្គខ្ញុំម្ចាស់ឈ្មោះមារាសូមព្រះអង្គទទួលសួរខ្ញុំម្ចាស់ផងព្រះច័ន្ទគោរពបានដឹងអំពីការពិតហើយកំពេចចិត្តនឹងនាងណាស់អ្នកទាំងពីរក៏បានយកព្រមស្រឡាញ់គ្នាហើយព្រះអង្គបានសន្យានឹងនាងថាពេលទៅដល់ព្រះនគរទ្រង់នឹងរៀបអបស្ដេចជាមួយនាងជាអគ្គមហេសីនៅពេលដែលព្រះច័ន្ទកោរព
និងនាងមារ៉ាកំពុងតែបណ្ដាគ្នាតាមដងព្រៃក៏ជួបនឹងពួកចៅមួយក្រុមមេចៅឃើញនាងមារ៉ាមានរូបសម្រស់ស្រស់ស្អាតក៏មានអារម្មណ៍រំជួលរំជួលខុសពីធម្មតាវាថានឹងចាប់យកនាងមកធ្វើជាប្រពន្ធរបស់វាឲ្យទោះតែបានបន្តិចក្រោយមកមេចៅប្រាប់កូនចៅឲ្យជិះមកស្ទាក់ផ្លូវទៅចាន់កោរូបទៅចាន់កោរូបបាននិយាយនឹងមេចៅដូចក្តីសំគួរប៉ុន្តែមេចៅមិនព្រមចាក់ចេញនោះទេតាមទាំងគំរាមទាមទារយកនាងពីព្រះអង្គទៀតផងតែដោយសេចក្តីអាណិតចំពោះព្រះនាងព្រះចាន់គោរពសុខចិត្តតតាំងនឹងពួកចៅមិនខ្លាចស្លាប់ឆាប់ប្រយុទ្ធក៏ចាប់ដើមឡើងព្រះអង្គបានបញ្ជាសិលសាយ៉ាងអស្ចារ្យធ្វើឲ្យកូនចៅមហាចៅបាក់ស្រុកខ្លាចនឹងភឿរត់រោគតែប្រាអាយុរៀងរៀងខ្លួនតែមេចៅមិនព្រមចុះចាញ់ឡើយវាសុខចិត្តប្រយុទ្ធជាមួយនឹងព្រះចាន់គោរពរហូតដល់ទីបញ្ចប់ចុងក្រោយមេចៅសូមប្រយុទ្ធតដៃគ្នាតតល់ដៃនឹងដៃដែលពុំមានអាវុធអ្វីឡើយតែចាន់គោរពក៏យល់ព្រមហើយក៏បានផ្ញើព្រះខ័នទៅឲ្យនាងមារ៉ាជាអ្នកកាន់អំឡុងពេលព្រះចាន់គោរពនិងមេចៅកំពុងតែប្រតិបត្តិគ្នាយ៉ាងខ្លាំងនោះព្រះអង្គបានប្រទូមេចៅទៅលើដីហើយក៏ឲ្យនាងមារ៉ាយកព្រះខ័នមកឲ្យទ្រង់នាងមារ៉ាយល់ថាមេចៅនេះស្រឡាញ់នាងណាស់ទើបសុខចិត្តលះបង់ជីវិតដើម្បីនាងយ៉ាងនេះទើបនាងបោះព្រះខ័នទៅឲ្យមេចៅហើយមេចៅនោះវិញពេលបានប្រកាន់ហើយក៏ចាក់ព្រះចាន់កោចំដំព្រមមួយរំពេចម្នាក់ព្រះអង្គវិញក៏ពុះពាក្យទាំងជួយចាប់ថាមារ៉ាអូនហើយដើម្បីហុចផ្លាឲ្យបងហុចដងឲ្យចៅដូចនេះព្រះចាន់កោទុយប្រតិខាងណាដោយសុយដែលខ្លួនស្វែងស្មើនឹងជីវិតបើជាក្បត់នឹងព្រះអង្គទៅវិញណាជាមុខរបួសណាជាចិត្តព្រះអង្គក៏សឹកគត់ក្នុងពេលនោះទៅនេះគឺពីព្រះអន្តរាគរីនេះវិញទ្រង់ពុំសុខក្នុងសកលចិត្តសោះទ្រង់ចិត្តក្រក្រហាយក្នុងព្រះទ័យមិនដឹងថាមានរឿងអ្វីកាត់ឡើងនោះទេព្រះអង្គក៏បបព្រះនេតទៅមកថាកណ្ដាលក៏ទ្រង់ទតឃើញព្រះចាន់កោរូបសុគតនឹងកងកដាប្រេតអង្គឯងឃើញដូច្នេះក៏ទ្រង់មានចិត្តអាណិតហើយប្រញាប់ចុះមកជួយប្រោះព្រំព្រះចាន់កោរូបដោយយកទឹកអំដិតមកប្រោះព្រំឲ្យព្រះអង្គមានព្រះជន្មឡើងវិញព្រះចាន់កោរូបក្រោយពីមិនតបពីក្រោយពីសុគតវិញក៏ក្រាបបង្គំអរព្រគុណចំពោះព្រះឥន្ទ្រីធិរាជបានជួយយកអាសាចំពោះព្រះអង្គព្រះឥន្ទ្រីធិរាជបានរំលឹកព្រះចាន់គោរពអំពីការដែលគឺមិនបានគោរពពាក្យសច្ចៈរបស់លោកតាមនីអ៊ីសៃព្រះចាន់ព្រះឥន្ទ្រមានបន្ទូលទៅកាន់ព្រះអង្គថាតទៅបានអ្នកចាំបានព្រះមហាសីសូមអ្នកធ្វើដំណើរទៅរកនាងមួយចលិនជាបុត្រីស្ដេចប្រជុំនេះដែលសព្វថ្ងៃនាងនៅក្នុងពហិមួយនៅកណ្ដាលព្រៃឯណោះខ្លាចបានប៉ុណ្ណោះព្រះឥន្ទ្រក៏រលីបាត់មួយរំពេចទៅព្រះចាន់គោរពទ្រង់ព្រះសម្ដាប់ហើយក៏សោកស្ដាយនឹងកំហុសរបស់ទ្រង់ណាស់ហើយក៏ធ្វើដំណើរទៅកាន់ព្រះនគរបន្តទៅទៀតនិយាយពីនាងមារ៉ាវិញចាំពីបានមកដឹងពីទោះនាងហើយព្រោះពេលនេះមហាចៅកំពុងតែគិតអំពីនាងថាអញមិនគួរទុកចិត្តនាងម្នាក់នេះទេព្រោះប្រចាំគោរពជាស្ដេចមានរូបសម្រស់ស្អាតស្អំទាំងខ្លាំងណាស់ហើយមានមុខវិជ្ជាខាងប្រកាយទៀតផងតែបើជានាងក្បត់គេទៅវិញចុះទំរំទៅអញជាមេចៅតែប្រេកប៉ុណ្ណោះបាច់អន្តរាដកគុណសាននាងនេះខាងណាមួយមិនខានគិតដូច្នេះហើយមេចៅក៏ចាំដល់នាងដេកលក់រួចរត់ចោលនាងបាត់ទៅលុះដល់ពេលភ្ញាក់នាងបាត់ដីរកពុំឃើញនាងមារ៉ាខំដើររកមេចៅសពទីទីកន្លែងប៉ុន្តែមិនឃើញសោះនាងខំដើរកាត់ព្រៃយំសោកសង្រៃតែម្នាក់ឯងស្វែងរកមេចៅនោះខាងទី2ព្រះអិនលោកក្បប់ព្រះនេតិបសម្លឹងមកខាងកណ្ដាលព្រះអង្គទ្រង់ស្វែងយល់អំពីរឿងរ៉ាវសពគ្រប់ហើយក៏ចុះប្រែកលាជាសត្វបក្សាធំមួយមានរូបឆោមស្អាតខុសពីសត្វបក្សាធម្មតាព្រមតែអាំងទៅទុំនៅលើមេឈើក្បែរនាងមារ៉ាបក្សានោះបានប្រឹកដងនៅនាងថាណែនាងតើនាងទៅណាមកណាតែម្នាក់ឯងកណ្ដាប្រេះដូចនេះនាងក៏នឹងបក្សាដ៏ស្អាតចម្លែកនេះណាថែមទៅចេះនិយាយភាសាមនុស្សយ៉ាងពិរោះទៀតផងទៀតនាងតបទៅវិញថាខ្ញុំកំពុងតែដើររកប្រេះរបស់ខ្ញុំបក្សាក៏សួរទៀតថាតាប្តីរបស់នាងជាអ្នកណានាងបាននិយាយរឿងរ៉ាវចោលហើយប្រាប់ដល់បក្សាហើយបក្សានោះនិយាយលងលោមសាត់ល្បងចិត្តនាងថានាងមិនបាច់ឲ្យរកប្តីនាងទៀតទេបើនាងព្រមស្រឡាញ់ខ្ញុំវិញនោះខ្ញុំនឹងឲ្យអាហារដ៏ឆ្ងាញ់នេះទៅដល់នាងហើយនឹងយកនាងទៅនៅជាមួយនឹងខ្ញុំនាងក៏ធ្វើជាអឹបអៀនតាមមារយាទរបស់ស្ត្រីហើយដាច់ចិត្តលែងទៅលែងតាមរកប្តីបាយជាមកស្រឡាញ់បក្សានេះទៅវិញលៀមនោះដាច់បក្សាក៏ស្វែងយល់ថានាងម្នាក់នេះកាន់ចិត្តមិនទៀងសោះហើយព្រះអង្គក៏ជប់នាងអខ្វាយទៅជាសត្វតូចញីនោះនៅក្នុងព្រៃនេះតែម្ដងទៅ
ពីនាងមួយចលិនជាបត្រីស្ដេចពុជនីដែលស្នាក់នៅក្នុងប្រាសាទអសរមួយនោះវិញធ្វើឲ្យអ្នកដែលឆ្លងកាត់ទីនោះទាំងថ្មីទាំងចាស់ទាំងកម្រទាំងពីរម៉ាយបានឃើញអសរចារឹកនេះហើយក៏ចង់បានព្រះនាងមកធ្វើជាគូអនាគតគ្រប់គ្រប់គ្នាតែពុំមាននរណាម្នាក់អាចឡើងទៅលើប្រាសាទនេះបានឡើយចំណែកព្រះច័ន្ទក៏រូបក៏យកមកដល់ប្រាសាទនេះដែរទ្រង់ក៏បានចង់បារមីថា បានមានមួយចលិនទៅជាគូព្រេងនឹងខ្ញុំមែនសូមអវត្តសាសនាទាំងអស់ជួយខ្ញុំឲ្យបានជួបនឹងនាងផងព្រះច័ន្ទគោរពក៏បានតោកតាំងជាមួយនឹងបរិវារនេះដែលយាមការពារព្រះនាងព្រះច័ន្ទគោរពបានថ្លែងសរបង្កើតជាសត្វគ្រុឌយ៉ាងច្រើនដឹងចាប់នាងនឹងយក្សរត់ចាប់ចាយអស់ហើយព្រះអង្គក៏ឡើងប្រាសាទនេះរួចដោយសុវត្ថិភាពក្នុងពេលនោះគឺជាពេលដែលព្រះនាងកំពុងស្ទុំនៅលើកាលាមន្ទុំតាមឯអង្គឯងព្រះអង្គបានយាងទៅទតគ្រប់ទីកន្លែ
មកពីណាអីក៏ចម្លែកម្លេះព្រះច័ន្ទគ្រប់បន្តវិញថាមួយចលិនខ្ញុំតាមរកព្រះនាងយូរហើយនាងក៏សួរទៀតថាហេតុអ្វីមកជាអ្នកសួរឈ្មោះខ្ញុំបានម្លេះព្រះអង្គក៏តបទៀតថាខ្ញុំឈ្មោះព្រះច័ន្ទគ្រប់ជាព្រះរាជបុត្ររបស់ព្រះបាទព្រហ្មទត្តហើយរាជនគរពេលរាជនិស័យខ្ញុំមកនេះព្រះព្រះអន្តិតរេជមានព្រះបន្ទូលថានាងគឺជាគូព្រេងនឹងខ្ញុំអ្នកទាំងពីរក៏និយាយថាសងគ្នារហូតដល់បានរួចចិត្តស្ម័គ្រស្មោះគ្រប់ចិត្តរួមជាមួយនឹងគ្នាចានខែកន្លងផុតទៅនាងក៏មានផ្ទៃពោះហើយស្ដេចពូជងនាងក៏ពំដែរបានឃើញឡើងមកលេងមន្ត្រីតាមការដោយការកំណត់ហើយព្រះច័ន្ទគោរពនៅយូរយូរទៅក៏សម្រេចព្រះទ័យនឹងព្រះនាងទៅជួបព្រះមាតាបិតាព្រះច័ន្ទគោរពនឹងព្រះនាងមួយចលិនក៏ចេញអំពីវិមានធ្វើដំណើរទៅដល់ព្រះកណ្ដាលព្រៃដោយសារតែទ្រង់អស់ព្រះកាយពលខ្លាំងពេកក៏នាំគ្នាផ្ទុំលក់ក្រោមដើមឈើធំមួយចៃដន្យពេលនោះមានយក្ខិនីមួយកំពុងស្វែងរកអាហារគ្រប់ទិសទីតែតែមកដល់ទីនេះនាងយក្ខិនីបានឃើញព្រះច័ន្ទគោរពក៏មានចិត្តប្រតិកម្មយ៉ាងក្រៃលែងហើយយក្ខិនីរលៃទៅនាងមួយចលិនមានរូបសម្រស់ស្រស់ស្អាតពីក៏ចាប់នាងយកទៅសាក់ទូអំពីរឿងផ្សេងៗនឹងវិធីបាបព្រះនាងរហូតដល់សន្លប់បាត់ស្មារតីទុកនាងចោលនៅមាត់សមុទ្រហើយយក្ខិនីប្រែកលណាជានាងមួយចលិនដែលដេកបាត់ព្រះច័ន្ទគោរពព្រះព្រះអង្គតាមឡើងបាននិយាយប្រាប់មហេសីអំពីសបិនរបស់សត្វអន្ទ្រីឆាប់ចូលឆក់ឆាប់ឆក់យកមហេសីអំពីព្រះអង្គទៅតែនាងយក្ខិនីបាននិយាយរំលងព្រះអង្គហើយនឹងបន្តដំណើរទៅមុខទៀតនៅពេលព្រះអង្គកំពុងធ្វើដំណើរស្រាប់តែមានសារិកាមួយគូហៅមកនិយាយគ្នាអំពីនាងមួយចលិនដែលយក្ខិនីចាប់យកទៅព្រះច័ន្ទក៏រົບស្ដាប់ឮហើយក៏ឆ្លោះក្នុងពេលត្រីខ្លះខ្លះដែរប៉ុន្តែមើលទៅរូបនាងនាងមិនមានអ្វីខុសផ្លាយទៅតែសោះព្រះអង្គមានព្រះដំណេះយល់ឃើញថាពេលទៅដល់ព្រះនគរវិញទ្រង់នឹងអស់តាហៅទូទីអំពីសបិននិមិត្តនេះប៉ុន្តែដោយអំណាចមន្តអាគមយក្ខិនីធ្វើឲ្យព្រះអង្គពិភាក្សានឹងរឿងអ្វីៗទាំងអស់តែងពីស្ដេចបច្ចុប្បន្ននេះដែលឡើងមកលេងបត្រីក៏មកដល់មើលសមុទ្រស្រាប់តែឃើញបត្រីកំពុងតែដេកសន្លប់ដោះដឹងយ៉ាងអណោចអធមក៏ទ្រង់ស្ទុះទៅបីត្រកងបត្រីហើយចុះទៅតាមបច្ចុប្បន្ននេះវិញដាច់នេះយកទឹកមកសូត្រប្រោះព្រំឲ្យនាងនឹងខ្លួនឡើងវិញក្រោយពីព្រះនាងដឹងប្រកាយហើយប្រាប់បិតាក៏សាកសួរអំពីរឿងរ៉ាវផ្សេងផ្សេងហើយថែរក្សាបត្រីនៅតាមបច្ចុប្បន្ននេះវិញចំណែកព្រះច័ន្ទក៏រូបនឹងនាងមួយចលិនកាន់ខ្លាញ់នេះវិញបានធ្វើដំណើរមកដល់នគរពេរិនិស័យហើយព្រះអង្គបានថ្លែងបន្ទូលថ្វាយណែនាំមហាសីរបស់ទ្រង់អព្រះបិតាបានស្គាល់ចំណែកព្រះបិតាមេដាក៏ទ្រង់ពុំមានចំទាស់អ្វីឡើយនៅទីត្រីមួយគណៈពេលដែលព្រះច័ន្ទក៏រូបកំពុងចាប់ទុំរូបនាងយក្ខិនីឃ្លានខ្លាំងពេកចំឡែងបានក៏ចេញមកកាន់ក្រៅហើយប្រែកាឡាជាយក្ខិនីដូចដើមដើរចាប់មនុស្សស៊ីធ្វើជាអាហារទីអភិលៀងនឹងរស្មីឆាឡោពេញដំណាក់រហូតធ្វើឲ្យព្រះច័ន្ទក៏រូបតាមឡើងព្រះអង្គបានយាងចេញមកខាងក្រៅពួកភិលៀងទាំងនោះបានទូលទ្រង់តាមហេតុការណ៍ដែលបានជួបព្រះអង្គបានចាប់អារម្មណ៍លើមហាសិទ្ធិរបស់ទ្រង់ឡើយយក្ខិនីនេះនៅតែមិនបោះចាប់មនុស្សជាញឹកញាប់រឿងនេះមិនត្រឹមតែធ្វើឲ្យនគរជ្រួលច្បាស់ប៉ុណ្ណោះទេថែមទាំងធ្វើឲ្យប្រជានិរទេសជាច្រើនរងទុក្ខស្ដាប់ប្រព្រឹត្តប្រពន្ធកូនរាល់ថ្ងៃតែត្រឹមនេះថ្ងៃពីនាងមួយចលិនថ្ងៃពីនាងមួយចលិនប្រសូតបានបតាមួយអង្គព្រះនាមច័ន្ទលីវងតែនេះស្រឡាញ់កាលនេះណាតាមតែមកហាត់បង្រៀនចៅតាំងពីតូចរហូតដល់ធំមានពេលមួយព្រះរាជកុមារណាមកខាងលើដែលតាមព្រៃបានជួបនឹងយក្សមួយឈ្មោះថាតិនសកុនដែលជាយក្សពោះម៉ាយមានកូនប្រុសមួយយក្សនេះបានចូលមកចំណត់គំរាមព្រះរាជកុមារពេលនោះក៏កាច់មានការប្រយុទ្ធគ្នារហូតដល់យក្សនោះចាញ់ហើយ
ដែលពេលដែលព្រះរាជកុមារចូលទៅតាមបញ្ជានិវិញបានសាកសួរមេដាអំពីព្រះបិតាព្រះនាងមួយចលិនបាននិយាយរឿងរ៉ាវប្រាប់បុត្រយហោហេតុរហូតដល់ពេលដែលយកគ្នានេះធ្វើឲ្យនាងប្រកាសអំពីស្វាមីព្រះរាជកុមារឮដូច្នេះក៏សុំព្រះមេដាទៅរៀនសិលវិជ្ជាផ្សេងៗនៅបីទៅតាមរកព្រះបិតាព្រះមេដាមានសវណ្ណន័យថាបុត្រមេដាមេដាមិនចង់ឲ្យបុត្រចាក់ចិញ្ចាយអំពីព្រះមេដាទេបុត្រទូលថាព្រះមេដា បតែមិនយូរទេគណៈបតរៀនចប់បតនឹងតាមរកព្រះបិតាឲ្យឃើញហើយបតនឹងវត្តរឡំមកជួបព្រះមេដាវិញដោយបតចិត្តទទួលសុំខ្លាំងពេកព្រះនាងក៏សុខចិត្តឲ្យបតចាក់ចិញ្ចើមនាងបាននឹងព្រះរាជបតទៅក្រាបបង្គំលាព្រះអាយកោព្រះអាយកោព្រះអាយកាជាមុនសិនពេលនោះស្ដេចប្រជុំនាងបានឲ្យពរជ័យចៅហើយក៏អស់គេហើយព្រះរាជកុមាររហូតមកដល់មួយសមុទ្រ ព្រះរាជកុមារបានទៅរៀនជាមួយនៅតាមនីអេសីក្នុងព្រៃរដ្ឋធំមួយបន្ទាប់ពីទ្រង់រៀនចេះសព្រប់ហើយក៏សូមលៀបលោកតាមនីអេសីដើម្បីទៅរកព្រះបិតាលោកតាមនីអេសីក៏បានជួបក្នុងសរនឹងព្រះខានចងដៃឲ្យពោជ័យដល់ព្រះរាជកុមារទាំងសកលឲ្យព្រះដឹកនាំឲ្យព្រះរាជកុមារទាំងសកលក៏ហោះនឹងព្រះអង្គទៅនគរពារាណសីឡើងពីព្រះចន្ទការុប នឹងពោសេនាជិញទៅប្រពៃព្រៃទុកមហាសយៈឲ្យនៅក្នុងព្រះរាជវាំងព្រះអង្គបានយាងទៅព្រះពុទ្ធាទាំងឡាយក៏បានជួបនឹងចាន់និវងនឹងយាកជាសេនាដែលប្រែក្លាយជាមនុស្សព្រះចាន់កោរុបទឹកថ្នល់ក្នុងព្រះទ័យថាក្មេងប្រុសម្នាក់នេះមានរូបឆោតស្អាតបាតល្អណាស់មើលទៅទំនុកជាអ្នកខ្លាំងបកាយទៀតផងហើយដូច្នេះហើយដូចជាចំណុចក្នុងចិត្តចេះតែគិតទៅរកក្មេងនោះខ្លាចពីធម្មតាព្រះចាន់កោរុប បានអសនាទៅហៅព្រះរាជកុមារចូលមកគាល់ព្រះអង្គលោកចាន់និវងម្តលព្រះអង្គបានសួរថាតើឯងជានរណាឈ្មោះអ្វីឯងជាកូនចៅអ្នកណាព្រះរាជកុមារក៏បានទូលតបវិញថាក្រាបទូលព្រះអង្គទូលព្រះបង្គំឈ្មោះចាន់និវងមេដាព្រះនាងមួយចលិនជាបុត្រស្ដេចប្រជុំនាងឯបិតាព្រះនាងចាន់ការុបជាព្រះរាជបុត្ររបស់ព្រះបាទព្រហ្មទត្តហើយដូចនៅក្នុងព្រះរាជនសី ព្រះចន្ទគោរពទ្រង់ព្រះសន្តិភាពរួចហើយខ្ញុំព្រះតេជៈខ្លាំងព្រមទាំងបានសាកសួរទៀតថាតើមេដាឯងនៅឯណាហើយដោយមិនបានមកជាឯងមកនៅក្នុងកណ្ដាប់ព្រៃដូចនេះទៅវិញរាជកុមារក៏បានទូលតបថាមេដាទូលមកគង់នៅឯឋានប្រជុំនាងឯណោះហើយពេលនេះទូលព្រះមង្គំកំពុងស្វែងរកព្រះបិតាពេលនោះព្រះចន្ទគោរពក៏សួរតែអបតាន់និវងដល់ក្តីរំភើបនៅក្នុងក្តូរពន់ពេកព្រះអង្គបាននាំព្រះរាជបុត្រវិលចូលទៅព្រះនគរវិញភ្លាមពេលនោះព្រះចន្ទន
ពួកនាងព្រមលេងបានរហូតដល់មានការប្រយុទ្ធគ្នាចន្ទនិវងបានចេញមកដោះស្រាយបញ្ហានេះដែលយកកែវនាគរាជមកចង់ចំមុខយក្ខិនីឲ្យប្រែរូបរាងដូចដើមវិញធ្វើឲ្យអ្នកដែលនៅទីនោះធ្វើឲ្យអ្នកដែលនៅទីនោះទាំងប៉ុន្មានញាប់អើយ៉ាងខ្លាំងនាងយក្ខិនីមានសេចក្តីក្តីក្រោយយ៉ាងខ្លាំងដោយចង់កំទេចនគរនេះឲ្យប្រែតែជាផេះយក្ខិនីបំមិនចេញយុទ្ធសិលឲ្យប្រែតែជាភ្លើងដើម្បីសម្រាប់ចន្ទនិវងប៉ុន្តែ ភ្លឹងនោះមិនបានដល់អបផព្វដល់រៀងដល់រៀងកាយរបស់ព្រះរាជកុមារមិនទេសោះឡើយមិនមានងួនយូចន្ទនិវងក៏ទៀងព្រួយមកអធិដ្ឋាននឹងគុណគ្រូលើធ្នូបានតម្រង់ទៅចំតាមព្រះយក្ខិនីស្លាប់អស់មួយរំពេចតាមមួយរំពេចចន្ទនិវងបាននាំព្រះបិតាចូលទៅតាមបញ្ជូននេះជប់នឹងព្រះមេដាព្រះអាយកោព្រះអាយកាពេលបានទុកនេះហើយក៏យំសោកពីក្រោបដឹងរ៉ាវដែលប្រកាសគ្មានកន្លងមកបន្ទាប់មកដឹកបញ្ជូននេះ បានរៀបចំអបិសេកព្រះនាងមួយចលិននិងព្រះចន្ទគោរពយ៉ាងគគឹកគគ្រេងព្រមទាំងនឹងហើយបន្តមកក្រុងលីនៅនគរបរិមសីវិញបានសុខសែនសានរហូតតទៅរឿងក៏ដល់សេចក្តីនិទានបញ្ចប់អរគុណចំពោះការទស្សនាពីដើមរហូតដល់ចប់កុំភ្លេចចុច Like និង Subscribe ផងណា